ាទសូមជម្រាបសួរពុកម៉ែបងប្អូនសាធិថ្មីបាទបន្ទាប់ពីមេឃភ្លៀងហើយខ្ញុំនៅម្ដុំចំការនៅខាងខេត្តកដាលខាងតាខ្មៅនេះហើយខ្ញុំនឹកឃើញរឿងមួយចង់និយាយប្រាប់បងប្អូនទាក់ទងទៅនឹងបញ្ហាសាគឺជាចំណងចំណូលចិត្តរបស់បងប្អូនប្រជាពលរដ្ឋយើងទាក់ទងនឹងបញ្ហាសាគឺខ្ញុំចង់និយាយថាសានេះគឺមានតាំងពីសម័យបរមបរាណយើងមកខ្មែរយើងនិយមណាស់គឺសាក់អាគមសាក់អាឋានស្បែកគង់អញ្ចឹងណាការបំមុតដុតមុតឆេះហើយការពៀសត្រូវអីចឹងទៅនឹងគឺជាសិល្បៈមួយហៅថាជាប្រភេទ traditional របស់ខ្មែរយើងគឺជា culture មួយដែរហើយដល់ពេលតមកដល់ពេលបច្ចុប្បន្ននេះគឺយើងឃើញថាប្រជាពលរដ្ឋខ្មែរយើងគាត់និយមចូលចិត្តសាក់ដែរប៉ុន្តែសាក់បែប live ទៀតគឺជារូបភាពគឺជាសិល្បៈមួយបែបអរស្បែកគឺជាសិល្បៈមួយអញ្ចឹងក្នុងនាមជាបុរតខ្មែរអ្នកខ្លះក៏គាត់សាក់អាគមសាក់អីចឹងទៅតែអត់មានគ្រូមានអីទេបើតោះថាគាត់សាក់លម្អស្បែកក៏លើកនៅវប្បធម៌លើកនៅអរិយធម៌របស់ខ្មែរយើងដើម្បីបង្ហាញឲ្យបរទេសបានឃើញថាខ្មែរយើងក៏មានសាក់ល្អឯងដែរបាទហើយបញ្ហាមួយទៀតភាគច្រើនខ្មែរយើងសាក់ដូចជាផ្នែកអឺរ៉ុបអញ្ចឹងពួកគាត់ដូចជាជប៉ុនអីគេបង្ហាញពីអតិពលការសាក់ពេញខ្លួនរបស់គាត់ហ្នឹងគឺបង្ហាញពីអតិពលពីភាពជាអ្នកអស្ចារ្យបងធំបងតូចអញ្ចឹងណាក្នុងសង្គមខ្មៅងងឹតអីចឹងតើតែឃើញសាក់ហ្នឹងគេបង្ហាញពីអំណាចថាគាត់ហ្នឹងរស់នៅក្នុងសង្គមងងឹតពីសម័យបុរាណហើយដល់ពេលខ្មែរយើងបង្ហាញសាក់មានន័យថាបង្ហាញពីអតិពលនៃមន្តអាគមអឋានកັບមុតដុតមឆេះធ្វើជាមេតបធ្វើជាអីចឹងទៅធ្លាប់មានក្នុងសម័យសង្គ្រាមអីចឹងណាអូខេហើយអញ្ចឹងដល់ពេលបច្ចុប្បន្នយើងហ្នឹងឃើញថាបងប្អូនយើងចូលចិត្តនិយមសាក់ហើយខ្ញុំសូម្បីតែខ្ញុំផ្ទាល់ក៏ចូលចិត្តសាក់ដែរប៉ុន្តែខ្ញុំអត់បានសាក់ទេដោយសារសម័យកាលខ្ញុំនៅសម័យមុនហ្នឹងគឺខ្ញុំទៅរកគ្រូសាក់ប៉ុន្តែដល់ក្រោយមកគ្រូសាក់ហ្នឹងក៏រត់ចោលទៅខ្ញុំបងលុយឲ្យគាត់ហើយគាត់រត់ចោលបាត់ទៅគាត់អត់សាក់ឲ្យចឹងហើយក៏អត់បានសាក់ទៅបើកាលហ្នឹងបើគាត់អត់រត់ទេខ្ញុំប្រកាសជាសាក់ពេញខ្នងថ្ងៃកាលហ្នឹងណាគឺខ្ញុំឆ្លងសាក់ដែរប៉ុន្តែដល់ពេលក្រោយមកខ្ញុំបានសិក្សាច្រើនខ្ញុំយល់ពីបញ្ហាទាំងអស់ហ្នឹងក៏អត់បានបញ្ចេញស្នាមសាក់នៅលើខ្លួនឯងដើម្បីបង្ហាញពីអត្តសញ្ញាណរបស់ខ្លួនទេបាទអញ្ចឹងកូនខ្មែរយើងពីឆ្នាំសម័យបច្ចុប្បន្នគាត់ចូលចិត្តសាក់ពីឆ្នាំគឺពួកតារាបងតារាពួកសិល្បករសិល្បករនីគាត់សាក់បង្ហាញអំពីអតិពលរបស់ខ្លួនថាស្អាតហើយបង្ហាញអំពីស្នាដៃវប្បធម៌អរិយធម៌នៅខ្លះសាក់រូបអង្គរឯនៅលើដៃអញ្ចឹងទៅដូចជាបងទុំអីចឹងណាគាត់បង្ហាញពីសិល្បៈមួយគាត់ថាគាត់ជាកូនខ្មែរហើយបង្ហាញឲ្យឃើញថាសាក់របស់គាត់ហ្នឹងគឺបង្ហាញអំពីអរិយធម៌របស់ខ្មែរហើយទៅដល់ស្រុកគេគេបង្ហាញថានេះហើយអង្គរវត្តក៏អង្គរវត្តទេអញ្ចឹងជាសិល្បៈមួយខ្មែរយើងនិយមសាក់ផ្សេងគ្នាតមកអូខេអញ្ចឹងបងប្អូនអាចយល់ហើយពីបញ្ហាសាក់ហ្នឹងគឺជាសិល្បៈមួយបែបដែលបង្ហាញអំពីអរិយធម៌វប្បធម៌របស់ប្រទេសនីមួយៗប៉ុន្តែនៅក្នុងការសាក់ហ្នឹងគេមានការប្រកាន់ដែរដូចប្រទេសថៃអីសាក់រូបព្រះរូបអីនៅលើខ្លួនគេប្រកាន់ណាណាហើយនៅខាងផ្នែកអឺរ៉ុបក៏ដូចគ្នាដែរហើយការសាក់នេះបើសិនជាបងប្អូនចូលទៅធ្វើការក្នុងស្ថាប័នសាក់អីគឺយើងអាចសាក់លិចនៅលើរូបរាងនៅលើថ្ងាសនៅលើធៀមនៅលើអីដូចជាសិល្បករសិល្បករនីបានទេគឺយើងអាចសាក់ចឹងបានទេព្រោះយើងថាយើងត្រូវការសុភាពរម្យទុំមានសម្រាប់ធ្នាប់អញ្ចឹងពាក់អាវទៅឃើញសុភាពរម្យទុំសំជាអ្នកធ្វើជំនួញសំជាអ្នកធ្វើការងារអញ្ចឹងបើយើងសាក់បង្ហាញគេថាខ្លួនឯងនឹងស្អាតអស្ចារ្យអញ្ចឹងមានរូបអីផ្សេងៗវាអត់សមទេដូចជាអ្នកកីឡាករឬក៏អ្នកសិល្បៈដែលគាត់អាចធ្វើហ្នឹងគឺជាអាជីពរបស់គាត់បង្ហាញពីសាអស់ហ្នឹងគឺជាអាជីពរបស់គាត់បាទដូចជាវណ្ដាវណ្ណអីគេសិល្បករគាត់បង្ហាញពីសានៅលើដៃនៅលើអីរបស់គាត់ហ្នឹងនៅស្បែករបស់គាត់គឺជាសិល្បៈរបស់គាត់គាត់ស្រឡាញ់ហើយធ្វើឲ្យអ្នកដតីហ្នឹងមើលមកក៏ចាប់អារម្មណ៍អូខេគង់ការលើកតម្កើងនៅសិល្បកររបស់គាត់ហ្នឹងកាន់តែរីកចម្រើនទៅមុខទៀតនេះក៏ថាជាកំណត់របស់ខ្ញុំបង្ហាញអំពីសាក់អញ្ចឹងបងប្អូនអាចទទួលយកបានហើយការវីដេអូរបស់ខ្ញុំមួយនេះក៏សង្ឃឹមថាបងប្អូននឹងមើលហើយមានការគិតពិចារណាសម្រាប់កំណត់របស់ខ្ញុំគិតថាมันគួរសាក់ទេបាទมันគួរសាក់ទេបើសិនជាបងប្អូនស្រឡាញ់គឺជាស្បែករបស់បងប្អូនជាសិល្បៈរបស់បងប្អូនតែស្រឡាញ់នៅលើស្បែកខ្លួនឯងអាចសាក់បានបាទអរគុណសូមជម្រាបលាតែប៉ុណ្្នឹងបាយបាយ